តាំងពីពេលបាយនៅមួយខ្ញុំមកគឺខ្ញុំអឺលួយបានខាងមែនតើហើយខ្ញុំចង់ផ្ដល់កាដូពិសេសឲ្យបងឯង អូផ្ដល់កាដូសាក់ឡានមួយមើល នេះគឺខ្ញុំនាំបងបញ្ញាមកយកកាដូហើយខ្ញុំអត់នឹកស្មានថាខ្ញុំមានសមត្ថភាពទិញកាដូឲ្យបងបញ្ញាធំដល់ថ្នាក់ហ្នឹងឯងអ្នកទាំងអស់គ្នាដោយសារអីតាំងពីគាត់នៅមួយខ្ញុំហ្នឹងអ្នកទាំងអស់គ្នាគឺយូរខ្លាំងមែនតើសំខាន់គឺគាត់ជួយការងារខ្ញុំច្រើនខ្លាំងមែនតើឥឡូវយើងទៅមើលកាដូអ្នកទាំងអស់គ្នា ធ្វើឡើងឡើងមើលឡាននេះទិញឡាននេះប៉ាមែនឲ្យបងមកមើលឡាននេះប៉ាមែន ឡាននេះមកថ្មី មកថ្មីហើយរយណាទេ ណា ទេប៉ាប៉ារត់ទិញមែនឬមិន ទៅមុននឹងនេះណាខ្ញុំចង់និយាយប្រាប់បាយថាចេះនិយាយទៅមួយរយៈហ្នឹងតាំងពីពេលបាយនៅមួយខ្ញុំមកគឺខ្ញុំអឺលួយបានខាងមែនតើហើយខ្ញុំចង់ផ្ដល់កាដូពិសេសឲ្យបងឯង អូផ្ដល់កាដូ អឺ ហ្នឹងមែនទិញឡានឲ្យបងមែនណាហ៎អូហើយឡើងឡើងចឹងមកអត់មានអត់មានត្រាប់មុនអត់មានអីហ៎ហើយជូនបងមកហ្មង ព្រោះអីអូនទៅទិញឡានឲ្យខ្លួនឯងចឹងណា សំខាន់កន្លែងទៅទិញឡាន អឺ ឡានហើយមកទិញអានេះទៀត ទិញ អ ឡាន រគ្នាទិញឡានតាមទឹកង មិនចឹង រៀនមក អឺ អូសំខាន់ឡាន ឡានអត់សំខាន់ឡានអត់ ស្រឡាញ់ពណ៌ហ្នឹងក៏ស្អាតដែរពណ៌ស្អាតពណ៌ប្លែកហ្មង បើសិនជាមានការគឺជីបងគ្រួសារហ្មង គ្រួសារ បងអី ដូចយើងមានកូនអូ7អីចឹងដូចយើងកូន5នាក់4នាក់អីយើងអង្គុយតែលាយហ្នឹងសាក់ឡានមួយមើលអូក្នុងស្អាតមែនខាងក្នុងមកអេក្រង់ឡើងវែងហើយ option ឡើងលើ ចូលចូលអែមហ្មង អូហើយសំខាន់ឡើងស្អាតហ្មងនេះឧទ្វា តបពីពញ្ញាមើលឡានហើយអស់អ្នកទាំងអស់គ្នាចូលមកដល់ខ្ញុំ review ឡានសេរីទំនើប Mack Forthing U-Tour 2024ទើបតែចេញក្តៅក្តៅហ្មងសម្រាប់ផ្នែកខាងក្នុងវិញគឺធំតលាយខ្លាំងមែនតើបងប្អូនទាំងអស់គ្នាជាពិសេសគឺមានរហូតដល់7កៅអីអ្វីដែលខ្ញុំចាប់អារម្មណ៍ពិសេសជាងគេអ្នកទាំងអស់គ្នាមុខងាររបស់វាគឺ set កៅអីម្ដងបានរហូតដល់4កៅអីគឺវាមានភាពងាយស្រួលខ្លាំងមែនតើគ្រាន់តែបងប្អូនឡើងទៅ set តាមអ្វីដែលបងប្អូនចង់បានម្ដងឯងនៅពេលដែលបងប្អូនឡើងចុះប្រឆេះឡានសារថ្មីគឺកៅអីរត់មក auto ហ្មងសម្រាប់ទ្វារវិញពេលបើកមកគឺមាន slide logo Forthing នៅក្រោមហ្នឹងហ្មងហើយសម្រាប់ភ្លើងសញ្ញោវិញគឺជាប្រភេទភ្លើងសញ្ញោដែលបណ្ដេញអ្នកទាំងអស់គ្នាមើលទៅគឺស្អាតខ្លាំងមែនតើហើយមិនត្រឹមតែប៉ុណ្្នឹងឯងនៅពេលដែលយើងចុចសញ្ញោហ្នឹងគឺមានកាមេរ៉ា360ឲ្យយើងឃើញមកជុំវិញឡានហ្មងពោះផ្នែកខាងក្នុងវិញអ្នកទាំងអស់គ្នាការ design របស់គេគឺស្អាតខ្លាំងមែនតើខ្ញុំនិយាយមែនឃើញហើយខ្ញុំនិយាយមែនបើសិនជាខ្ញុំមានគ្រួសារអ្នកទាំងអស់គ្នាខ្ញុំនឹងមកយកឡាននឹងតតបានហើយសម្រាប់កៅអីវិញគឺជាប្រភេទកៅអីម៉ាសាក្តៅត្រជាក់បានទៀតខ្ញុំនិយាយមែនគឺអស្ចារ្យខ្លាំងមែនតើហ្នឹងហើយអ្នកទាំងអស់គ្នាខ្ញុំភ្លេចប្រាប់ហើយសម្រាប់តម្លៃឡាន Forthing U-Tour 2024នេះអ្នកទាំងអស់គ្នាតម្លៃត្រឹមតែ30000ជាងឯងហើយមួយទៀតអ្នកទាំងអស់គ្នាសម្រាប់បងប្អូនដែលអត់ទាន់មានសមត្ថភាពទិញលុយសុទ្ធក៏អាចបង់មលួសបានដែរគឺបង់មុនត្រឹមតែ10%ឯងហើយសម្រាប់បង់ប្រចាំខែវិញតម្លៃត្រឹមតែ320ឯងក្នុងមួយខែហើយឥឡូវហ្នឹងគឺយើងក៏លេចមកមើលខាងក្នុងតទៀតអ្នកទាំងអស់គ្នាសម្រាប់ឆ្នាំងសាកវិញអ្នកទាំងអស់គ្នាគឺសាកដោយមិនបាច់ប្រើខ្សែឯងហើយចំពោះដោយសាកវិញគឺមានរហូតដល់9កន្លែងហើយសម្រាប់តវោវិញអ្នកទាំងអស់គ្នាគឺបើកពីមុខរហូតដល់ក្រោយគឺធំទលាយខ្លាំងមែនតើសម្រាប់បងប្អូនដែលជិះឡើងភ្នំឡើងអីចង់មើលទេសភាពអីគឺអត់មានចង្អៀតទេអ្នកទាំងអស់គ្នាគឺមើលបានទលាយខ្លាំងមែនតើហើយមិនត្រឹមតែប៉ុណ្្នឹងទេគឺមានទូទឹកកកសម្រាប់ផ្លាស់សេភេទជ្ជៈបានទៀតហ្នឹងហើយអ្នកទាំងអស់គ្នាគឺខ្ញុំមកបញ្ជាក់បន្តិចកន្លែងកៅអីក្តៅត្រជាក់គឺមានរហូតដល់4កៅអីហើយសម្រាប់ឡាន Forthing U-Tour 2024នេះបំពាក់ទៅដោយម៉ាស៊ីនជប៉ុន Mitsubishi ហើយម៉ាស៊ីនវិញគឺ1.5កម្លាំងសេះ197មាន turbo charge ទៀតអ្នកទាំងអស់គ្នាសម្រាប់ប្រអប់លេខវិញគឺប្រើរហូតដល់បាន7វគ្គអ្វីដែលពិសេសមួយទៀតការធានាជូនម៉ាស៊ីនវិញអ្នកទាំងអស់គ្នាគឺធានាជូនឲ្យបងប្អូនមួយជីវិតមកហើយនឹងការថែទាំរហូតដល់5ឆ្នាំឬក៏150,000គីឡូហើយចំពោះឡាន Forthing U-Tour 100គីឡូចំណាយត្រឹមតែ6លីត្រទេសម្រាប់ពន្ធផ្លូវវិញចំណាយត្រឹមតែ150,000រៀលក្នុងមួយឆ្នាំទេចំពោះ option វិញគឺមានប្រព័ន្ធការពារសុវត្ថិភាពពងរហូតដល់8គ្រាប់មាន sensor ជុំវិញនិងមានហ្វ្រាំង auto នៅពេលដែលជួបគ្រោះថ្នាក់មកដល់កន្លែងនេះវិញអ្នកទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ញ៉ាំអីឬមួយក៏ដាក់ទឹកសុទ្ធធ្វើការធ្វើអីអ្នកទាំងអស់គ្នាគឺងាយស្រួលខ្លាំងមែនតើទៀតអ្នកទាំងអស់គ្នាអ្វីដែលពិសេសហ่ะបងប្អូនគ្រាន់តែចង់រុញកៅអីចូលគ្នាអ្នកទាំងអស់គ្នាគ្រាន់តែទាញអានឹងឡើងមកគឺអស់កៅអីចូលគ្នាបានដែរបងប្អូនទាំងអស់គ្នាពោះផ្នែកកៅអីខាងក្រោយ3នេះអ្នកទាំងអស់គ្នាគឺធំទលាយងាយស្រួលដាក់ជើងខ្លាំងមែនតើហើយពិសេសមួយទៀតបងប្អូនទាំងអស់គ្នាមានកន្លែងដាក់ទឹកនិងម៉ាស៊ីនត្រជាក់និយាយទៅគឺដូចខាងមុខហ្មងពោះផ្នែកខាងក្រោយវិញបងប្អូនទាំងអស់គ្នាមិនបាច់ចុចញ៉ៃញ៉ៃទេគ្រាន់តែដាក់ជើងមកគឺ auto បើកហ្មងហើយចំពោះពេលបិទក៏ដូចគ្នាដែរអ្នកទាំងអស់គ្នាគ្រាន់តែដាក់ជើងមកគឺបិទ auto auto បងនិយាយទៅទំនើបខ្លាំងមែនតើបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលមានអីវ៉ាន់ច្រើនអីអ្នកទាំងអស់គ្នាចង់បត់កៅអីនិងដាក់អីវ៉ាន់អីក៏បត់ងាយស្រួលដែរបងប្អូនទាំងអស់គ្នាគ្រាន់តែលើកអាហ្នឹងមកគឺបត់បានហ្មងសំខាន់ដាក់អីវ៉ាន់បានធំទលាយខ្លាំងមែនតើអានេះសម្រាប់ជុំគ្រួសារអីគឺស្រួលខ្លាំងមែនតើអ្នកទាំងអស់គ្នាហើយខ្ញុំនឹងមានកម្រងបើសិនជាខ្ញុំមានលុយអ្នកទាំងអស់គ្នាគឺខ្ញុំមកទិញហើយអត់ទុកទេបងប្អូនគឺខ្ញុំស្រឡាញ់ហ្មងគ្រាន់តែមកមើលប៉ុណ្នេះគឺពេញចិត្តស្ដោកហ្មងហើយសម្រាប់បងប្អូនដែលចង់បានជាមួយរថយន្តដែលមានផាសុកភាពអ្នកទាំងអស់គ្នាកុំភ្លេចប្រើជាមួយរថយន្ត Ford Sing U-Tour 2024ទាំងអស់គ្នាណាហើយសម្រាប់ទីតាំងវិញគឺស្ថិតលើផ្លូវជាតិលេខ 6A ផ្ទាល់ហ្មងបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនចង់ដឹងព័ត៌មានការទិញការអីហ្នឹងណាអ្នកទាំងអស់គ្នាអាចតាក់ទងទៅគាត់ផ្ទាល់បាននេះលេខទូរស័ព្ទគាត់ផ្ទាល់ហ្មងអ្នកទាំងអស់គ្នា។